ជួបទៀតហើយជាមួយសាច់រឿងបែបស្រុកស្រែតែមិនធ្វើទស្សនិកជនធុញទ្រាន់ព្រោះតែភាពកំប្លុកកំប្លែងសើចសើចរហូតពីដើមដល់ចប់ តើស្គាល់ផ្ទះនារីម្នាក់ឈ្មោះបានចៃទេអឺអឺអរគុណទៅឲ្យទៅហើយអូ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 ខ្ញុំជានាយកផលិតកម្មចម្រៀងគ្រៀងក្រៃ Record គេមកនេះយកកិច្ចសន្យាមកឲ្យវ៉ាន់ចៃសញ្ញេកុំនិយាយច្រើន ទោះជាយ៉ាងណាក៏ម៉ែមិនព្រមឲ្យកូនទៅនៅផលិតកម្មចម្រៀងហេងសូនេះជាដាច់ខាត កូនសូមអះអាងថាបទចម្រៀងរបស់ប៉ាទាំងអស់ត្រូវម្ចាស់ហាងរឹបអូសយកហើយប៉ាមិនបានចុះកិច្ចសន្យាប្រគល់ឯកសិទ្ធិដល់ម្ចាស់ហាងនោះទេ នាងមកថាប៉ារបស់ខ្ញុំបោកប្រាស់នេះនាងមានផុតតាំងអីមកសម្អាង កូននឹងរកផ្លូវចូលទៅធ្វើអ្នកចម្រៀងម្ចាស់ផលិតកម្មគ្រៀងក្រៃ Record ស្រឡាញ់ខ្ញុំមែនស្រឡាញ់ខ្ញុំមែនស្រឡាញ់ខ្ញុំមែនបើស្រឡាញ់ ស្នេហាក្រមុំតូចរូបស្រស់កាច់ឆ្នាបែបកាច់កងឌឺដងលេបខាយពេលសម្ដីគួរឲ្យខ្នាញ់រឿងមុនស្នេហ៍ក្រមុំតូចឆាប់ឆាំនេះរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ព្រឹកនៅ My TV និង CNC និងម៉ោង6ល្ងាចនៅ My TV។